នេះជាគួយគ្រប់ជាក្រុមហ៊ុននាំមុខគេមួយក្នុងចំណោមក្រុមហ៊ុននាំមុខគេជាច្រើនទៀតនៅប្រទេសកម្ពុជាដែលមានបទសម្ព័ន្ធជាច្រើនបដោតទៅលើវិស័យអប់រំសុខភាពការអភិវឌ្ឍសង្គមនិងសហគមន៍ទាំងមូលក្នុងចំណោមបទសម្ព័ន្ធទាំងនោះវិជាឋានអន្តរទ្វីប American AII ត្រូវបានបង្កើតឡើងនៅថ្ងៃទី21ខែមករាឆ្នាំ2005គឺជាគ្រឹះស្ថានអប់រំដែលបណ្ដុះបណ្ដាលភាសាអង់គ្លេសភាសាចិននិងជំនាញកុំព្យូទ័រគ្រប់ជំនាញសម្រាប់សិស្សានុសិស្សគ្រប់វ័យតាមបែបស្តង់ដារអន្តរជាតិដែលធានាបាននូវនិរន្តរភាពទាំងផ្នែកបរិមាណនិងគុណភាពទន្ទឹមនឹងនោះសាលារៀនអន្តរទ្វីប American AIS ក៏ត្រូវបានបង្កើតឡើងនៅថ្ងៃទី10ខែតុលាឆ្នាំ2005ជាសាលាចំណេះទូទៅមួយត្រូវបានទទួលស្គាល់ដោយក្រសួងអប់រំយុវជននិងកីឡាដែលមានបង្រៀនចាប់ពីថ្នាក់ក្រមត្តីរហូតដល់ថ្នាក់ទី12តាមបែបខ្មែរអាមេរិកាំងដំបូងគេបង្អស់នៅក្នុងប្រជាណាចក្រកម្ពុជាឆ្លងកាត់ដំណើរប្រតិបត្តិការអរិយពេល12ឆ្នាំកន្លងមកនេះវិជាឋាននិងសាលារៀនអន្តរទ្វីបអាមេរិកាំងមានការរីកចម្រើនយ៉ាងឆាប់រហ័សបានជំរុញឲ្យវិជាឋាននិងសាលារៀនអន្តរទ្វីបអាមេរិកាំងពង្រីកខ្លួនរហូតដល់ទៅ3សាខាគឺសាខាម៉ៅសេតុងការិយាល័យកណ្ដាលស្ថិតនៅអគារលេខ140និង210មហាវិថីម៉ៅសេតុងខណ្ឌចំការមនសាខាទូកកស្ថិតនៅគីលេខ43ស្ថិតនៅលើផ្លូវ528សង្កាត់បង្កក1ខណ្ឌទូលគោករាជធានីភ្នំពេញសាខាចាងរ៉ែក្រោមស្ថិតនៅគីលេខ824ផ្លូវជាលេខ2សង្កាត់ចាងរ៉ែក្រោមខណ្ឌមានជ័យដែលសរុបអគារសិក្សាមានចំនួន10ខ្នងចឹងខ្នងដ៏សំខាន់របស់វិទ្យាស្ថាននិងសាលារៀនអន្តរទ្វីបអាមេរិកាំងលើផ្នែកប្រព័ន្ធបច្ចេកវិទ្យាដ៏ទំនើបក្នុងការគ្រប់គ្រងព័ត៌មានវិទ្យាគ្រប់គ្រងទិន្នន័យគ្រប់គ្រងប្រព័ន្ធកាមេរ៉ាសុវត្ថិភាពគ្រប់ទីតាំងសម្រាប់ប្រតិបត្តិការជាច្រើនទៀតរបស់ក្រុមហ៊ុននោះត្រូវបានបំពេញតួនាទីយ៉ាងច្បាស់លាស់ដោយ Division ព័ត៌មានវិទ្យា Information Technology Division បាននិយាយពី Division ព័ត៌មានវិទ្យាវិញគឺគ្រប់គ្រងមានសេវាកម្មជាច្រើនដូចជាតាក់ទងនឹងការគ្រប់គ្រងបណ្ដាញតាក់ទងនឹងគ្រប់គ្រងប្រព័ន្ធ server ទាំងមូលរបស់សាលាហើយតាក់ទងនឹងដូចជាកាមេរ៉ាសុវត្ថិភាពតាក់ទងនឹងប្រព័ន្ធទូរស័ព្ទលើតុមួយទៀតតាក់ទងនឹងសេវាថតរូបថតវីដេអូកាត់តរូបកាត់តវីដេអូអីហ្នឹងគឺនៅក្នុងនឹងហើយមួយទៀតប្រព័ន្ធគ្រប់គ្រង database នៃសាលាទាំងមូលហ្មងបាទខ្លាំងរបស់យើងស្ថិតនៅក្នុងក្រុមហ៊ុនរបស់យើងនេះគឺយើងជឿជាក់ 100% ថាយើងខ្លាំងដោយសារអីទី1យើងមានក្រុមជំនាញច្បាស់លាស់ទី2មានន័យថាគាត់មានភាពអត់ធ្មត់ខ្លាំងហើយទី3នោះគឺភាពឆ្លាតវៃរបស់គាត់បាទខ្ញុំបាទឈ្មោះហេងសុជាមានតួនាទីជានាយកផ្នែកបង្កើតកម្មវិធី database និងមហាតំគេហទំព័រនៅក្នុងមេឌីជាគួយគ្រប់យើងត្រូវមានចំណេះដឹងពិតប្រាកដតាក់ទងទៅនឹងជំនាញច្បាស់លាស់ខាងប្រព័ន្ធគ្រប់គ្រង database មាន3គឺយល់ដឹងអំពី computer programming ទី2ហ្នឹងគឺយល់ដឹងពី database management ហើយ3គឺយល់ដឹងពី system analysis នៅក្នុង1ហ្នឹងគឺក៏មានបែងចែកជា2ដែរគឺ Windows application VB.net និង C# ហើយ computer programming ហ្នឹងហើយនៅក្នុង computer programming ហ្នឹងដែរមាន Windows application ដល់ថាប្រយោជន៍ខ្លាំងទៅលើ user ទៅលើ system ទាំងមូលតែម្ដងដែលមានប្រព័ន្ធគ្រប់គ្រងការចុះឈ្មោះថ្លៃសិក្សាសេវាកម្មឡាននិងសេវាកម្មផ្សេងៗទៀតហើយមានលក្ខណៈពិសេសជាច្រើនជួយសម្រួលដល់ការងារឲ្យបានងាយនិងរហ័សមានដំណាភាពនិងផ្នែកគណនេយ្យភាពមួយទៀតតទៅប្រព័ន្ធគ្រប់គ្រងសម្ភារៈផ្សេងៗនិងលក់សម្ភារៈរបាយការណ៍លក់ហើយមួយទៀតដាក់ផងដែរនោះគឺប្រព័ន្ធគ្រប់គ្រងមានការបត់បែនតាមតម្រូវការរបស់ស្ថាប័នអញ្ចឹងលោកគ្រូឧទាហរណ៍មួយតើតើញើមួយហ្នឹងផ្នែកប្រព័ន្ធបណ្ដាញអញ្ចឹងផ្នែកប្រព័ន្ធបណ្ដាញគ្រប់ស្ថាប័នរបស់យើងទាំងមូលនេះរាល់ connection រាល់បណ្ដាញពីផ្នែកមួយទៅផ្នែកមួយគឺពឹងផ្អែកទៅលើផ្នែកបណ្ដាញទាំងអស់អញ្ចឹងបើសិនជាផ្នែកបណ្ដាញមិនមានឬក៏ផ្នែកបណ្ដាញដើររអាក់រអួលអញ្ចឹងវាធ្វើឲ្យ operation ផ្នែកមួយមួយអត់អាចដំណើរការទៅល្អបានទេបើសិនជានិយាយពីបញ្ហាប្រកួតប្រជែងខ្ញុំជឿថាសាលាមួយចំនួននៅក្នុងស្រុកខ្មែរប្រហែលជាសាលាខ្លះក៏ជាដើរទៅមុខបានល្អជាមួយនឹងបច្ចេកវិទ្យារបស់គេប៉ុន្តែសម្រាប់ជើងវិញយើងកំពុងតែសិក្សាទៅលើ cloud បែរថាឯកសារគាត់ដល់ចង់ទុកនៅកន្លែងណាក៏បានដែរគាត់ access គ្រប់ទីកន្លែងទាំងអស់ឲ្យតែគាត់មាន connection internet អញ្ចឹងរាល់ការធ្វើការងាររបស់គាត់មិនចាំបាច់តែមកកន្លែងទេគាត់នៅផ្ទះគាត់អាចធ្វើការងាររបស់គាត់ដែរអញ្ចឹងចំណុចនេះយើងកំពុងតែសិក្សាទៅលើចំណុចហ្នឹងហើយយើងសង្ឃឹមថាយើងនឹងបញ្ចប់ជំនាញនេះឆាប់ៗនៅក្នុងពេលខាងមុខដែរ
បន្ថែមពីលើប្រព័ន្ធទូរស័ព្ទលេខតុករបស់ខ្ញុំបាទយើងបំពាក់កាមេរ៉ាស្ទើរតែគ្រប់ទីកន្លែងទាំងអស់អញ្ចឹងចំពោះសិស្សសានុសិស្សក៏ដូចជាបុគ្គលិកដែលគាត់តែងតែផ្លេចសម្ភារៈដែលមានតម្លៃនៅក្នុងស្ថាប័នរបស់យើងយើងតែងតែរកមកវិញដោយការមើលកាមេរ៉ាហ្នឹងកាមេរ៉ាសុវត្ថិភាពទាំងអស់ដែលខ្ញុំបានគ្រប់គ្រងទៅលើវាគឺវាផ្ដល់ភាពកក់ក្ដៅទៅដល់អ្នកព្យាបាលសិស្សានុសិស្សក៏ដូចជាបុគ្គលិកគ្រប់ផ្នែកនៅក្នុង MJQ Groupពាក់ព័ន្ធជាមួយនឹងប្រព័ន្ធសម្លេងដែល support នៅក្នុងសាលប្រជុំដែលមាននៅក្នុងគ្រប់សាខាព្រឹត្តិការណ៍ជាប្រចាំឆ្នាំរួមទាំងការ support field trip ការដំណើរកំសាន្តទាំងខាង AI និង AI ផងដែរតទៅទៅនឹងសេវាកម្មថតរូបនិងផលិតវីដេអូពួកយើងនឹងព្យាយាមអស់លទ្ធភាពដើម្បីពង្រឹងគុណភាពលើរូបភាពរបស់យើងនិងវីដេអូដើម្បីធ្វើការផ្សព្វផ្សាយឲ្យសាធារណជនព្រមទាំងសិស្សានុសិស្សឲ្យបានយល់ដឹងនិងព័ត៌មានឲ្យបានច្បាស់ពីខាងផ្នែកសេវាកម្មរបស់ខាង MGQ Group របស់យើងខ្ញុំបាទ